សួស្តីបងប្អូនឥឡូវខ្ញុំកំពុងតាមកទិញកែវបងប្អូនមកទិញកែវដើម្បីទៅសៀមរាបដើម្បីយើងយកទៅដោះគោដើម្បីយកទៅឆុងចែកជនភៀសខ្លួននៅខាងសៀមរាបបងប្អូនអឺហើយយើងទៅស្អែកទៅខាងស្អែកបងប្អូនហើយយើងយកអង្គទៅមួយតោនជាមួយនឹងទៅដោះគោវាយជិត100គីឡូដើម្បីយកទៅឆុងចែកបងប្អូនជនភៀសខ្លួននៅខាងសៀមរាបអញ្ចឹងសម្រាប់បងប្អូនដែល អឺមានលទ្ធភាពបងប្អូនកុំភ្លេចជួយជនភៀសខ្លួនបងប្អូនខ្មែរយើងទាំងអស់គ្នាបងប្អូនហើយជួបគ្នាសៀមរាបនៅថ្ងៃស្អែកឬក៏ខាងស្អែកគូម៉ាអេស្អែកសៀមរាបហ៎ ស្អែកទៅសៀមរាបប្រហែលជាអាចនឹងទៅខាងស្អីគេថាសំពៅលូនវត្តសំពៅឯនេះ វត្តសំពៅលូនបងប្អូនមានជនភៀសខ្លួនច្រើន នៅសៀមរាប ទៅធំរាំងសីសំពៅលូនសុកក្រឡាញ់ខេត្តសៀមរាប OK អញ្ចឹងស្អែកខាងស្អែកយើងជួបគ្នានៅសៀមរាប ហ្នឹងហើយ ទាំងអស់គ្នា OK bye bye ឥឡូវយើងកំពុងទិញកែវបងប្អូន OK bye bye ជួបគ្នាសៀមរាប។